នាយឧត្តមសេនីយ៍នាងផាត់អញ្ជើញជួបសំណេះសំណាលជាមួយនឹងកងពលតូចលេខ53យុទ្ធភូមិភាគទី5នៅក្នុងចាស់ស្រុកកំរៀងនៃខេត្តបាត់ដំបងនេះឱកាសរំលឹកខួបអនុស្សាវរីយ៍លើកទី44ទិវាជ័យជំនះ7មករាចាប់7មករា1979 7មករា2023នាយឧត្តមសេនីយ៍នាងផាតរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិបានអញ្ជើញជួបសំណេះសំណាលនាយទាហាននាយទាហានរងនិងពលទាហានកងពលតូចថ្មើរជើងលេខ53យុទ្ធភូមិភាគទី5ស្ថិតនៅក្នុងស្រុកកំរៀងនាព្រឹកថ្ងៃទី4ខែមករាឆ្នាំ2023នៅចាត់ក្នុងនាមថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គមេបញ្ជាការនិងបញ្ជាមេបញ្ជាការកងតបជើងគោកនាយឧត្តមសេនីយ៍នាងផាតបានសម្ដែងនៅការចូលរួមអបអរសាទរចំពោះស្នាដៃនិងសមិទ្ធផលនានាដែលនាយទាហាននិងពលទាហានកងពលតូចចាស់លេខ53បានខិតខំប្រឹងប្រែងយ៉ាងសកម្មនិងមានសកម្មភាពនិងប្រសិទ្ធភាពនៅក្នុងការដឹកនាំអង្គភាពការកសាងអង្គភាពនិងការចូលរួមអនុវត្តបទបញ្ជារបស់ថ្នាក់ដឹកនាំចំណុចគ្រប់លំដាប់ថ្នាក់ដែលនាំឲ្យចាកងពលតូចថ្មើរជើងលេខ53មានការវិវត្តរីចម្រើនគួរជាទីមោទនៈនាពេលកន្លងមកនេះនៅក្នុងឱកាសនោះនាយឧត្តមសេនីយ៍នាងផាតបានលើកឡើងនៅចំណុចមួយចំនួនដើម្បីចូលរួមអបអរសាទរទិវាលើកទី44នៃទិវាជ័យជំនះ7មករានិងបានសង្កត់ធ្ងន់បន្ថែមនឹងស៊ីជម្រៅនឹងអត្តន័យជ័យជំនះ7មករារួមនឹងសភាពការផ្សេងផ្សេងទៀតដែលបានកើតឡើងនៅក្នុងរយៈពេល1ឆ្នាំកន្លងមកសភាពការសកលលោកសភាពការតំបន់និងសភាពការនៅក្នុងអាស៊ានដែលនៅក្នុងនោះនៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះផ្ទៅវិញនៃកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធនិងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានក្រៅផ្លូវការនិងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិបូកជាព្រមទាំងបញ្ហាប្រជុំមួយចំនួនដែលសកលលោកកំពុងតែជួបប្រទះនឹងលទ្ធផលរបស់កងយុទ្ធពលខេមរភូមិន្ទដែលបានខិតខំនៅក្នុងរយៈពេល1ឆ្នាំកន្លងមកអាយុដាបានគូបញ្ជាក់ថាថ្ងៃ7មករាត្រូវបានប្រជាជនកម្ពុជាប្រសិទ្ធនាមថាគឺជាថ្ងៃកំណត់ទី2របស់ខ្លួនបើគ្មានថ្ងៃ7មករាយើងគឺពិតជាគ្មានជីវិតរស់នៅមកដល់សប្តាហ៍នេះទេហើយក៏គ្មានអ្វីរហូតមកដល់បច្ចុប្បន្ននេះដែរគូបញ្ជាក់ដែរថានៅក្នុងរយៈពេល1ឆ្នាំឆ្នាំ2022កន្លងទៅថ្មីៗនេះកងពលតូចថ្មើរជើងលេខ53ចាក្រៅពីការបំពេញចាភារកិច្ចស្នូលបានយកចិត្តទុកដាក់វឹកវើដល់យុទ្ធិនរបស់ខ្លួនតាមផែនការឆ្នាំមានចំនួន6វគ្គចាំ1ឆ្នាំមានចំនួន6វគ្គដោយវគ្គវឹកវើរៀបរយចាំម្ចាស់ការរបស់អង្គភាពចំនួន5វគ្គអង្គភាពបានអប់រំផ្សព្វផ្សាយការងារអប់រំចិត្តសាស្ត្រនៅក្នុងនាមច្បាប់លក្ខន្តិកៈវិន័យទូទៅរបស់កងទ័ពខេមរភូមិន្ទប្រឆាំងគ្រឿងញៀនចរាចរណ៍ផ្លូវគោកវិធានការទប់ស្កាត់ជំងឺ COVID-19 និងសភាពការថ្មីៗដល់នាយនិងពលទាហានជាប្រចាំទន្ទឹមនឹងនេះផងដែរក៏បានយកចិត្តទុកដាក់កសាងអភិវឌ្ឍអង្គភាពដោយបានកសាងអគារស្នាក់នៅចាស់សខាកម្មមួយខ្នងចាស់ចាក់ផ្លូវជាកៅស៊ូមុខទីបញ្ជាការផ្លូវបេតុងជុំវិញទីបញ្ជាការផ្លូវក្រៅគ្រូក្រហម8ខ្សែផ្ទះបាយគំរូ13ខ្នងចរងដាំដាក់ចាជាតែគឺរោងដាក់កំភ្លើងរោងម៉ាស៊ីនភ្លើងនិងកសាងហេដ្ឋារចនាសម្ព័ន្ធរចនាសម្ព័ន្ធជាច្រើនដោយនៅក្នុងនោះគឺចំណាយថវិកាអស់ជាង316លានរៀលនិងប្រាក់ដុល្លារអស់ជាង 341,000 ដុល្លារសហរដ្ឋអាមេរិក